ពិតជារន្ធន់ខ្លាំងណាស់កម្មករសំណង់ម្នាក់រអិលជើងធ្លាក់ពីលើរទាបាក់កស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងរាជធានីភ្នំពេញដោយបរោះជាកម្មករសំណង់ម្នាក់ជាជាងពីដានខណៈដែលកំពុងធ្វើការងារភ្លាត់ស្នៀតរអិលជើងធ្លាក់ពីលើរទាកម្ពស់4ម៉ែត្របណ្ដាលឲ្យបាក់កស្លាប់ភ្លាមភ្លាមហើយហេតុការណ៍ខាងលើបានកាលាការពីវេលាម៉ោង1រំលងអធ្រាត្រចូលថ្ងៃទី9ខែតុលាឆ្នាំ2023នៅក្នុងការដ្ឋានសំណង់សាលារៀនវេស្វាញខេមបូឌីដែលស្ថិតតាមផ្លូវ598ក្នុងភូមិទួកងានសង្កាត់ទួសង្កែ2ខណ្ឌរសៃកែវរាជធានីភ្នំពេញហើយសពជនរងគ្រោះមានឈ្មោះចាបដារ៉ាភេទប្រុសអាយុ42ឆ្នាំដោយមានមុខរបរជាកម្មករជាងពីដានជនរងគ្រោះជាបុរសពោះម៉ាយមានកូន3នាក់ប្រុស2នាក់និងស្រី1នាក់ដែលរស់នៅក្នុងភូមិព្រៃព្រីងជើង1សង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញហើយបើតាមសាច់ញាតិបានប្រាប់ដឹងថានៅក្នុងការដ្ឋានសំណង់ខាងលើបង្ខំឲ្យដំណើរការសាងសង់ឆាបរុយរាល់ទើបសុំឲ្យខាងជាងសម្រុកធ្វើការងារទាំងយប់ទាំងថ្ងៃហើយនៅមុនពេលកើតហេតុជនរងគ្រោះនឹងកម្មករផ្សេងទៀតធ្វើការងារតាមជំនាញរៀងៗខ្លួនស្រាប់តែនៅវេលាម៉ោងខាងលើជនរងគ្រោះក៏បានរអិលជើងធ្លាក់ពីលើរទាកម្ពស់4ម៉ែត្របណ្ដាលឲ្យប៉ះក្បាលធ្ងន់ធ្ងរបាក់កស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងក្រោយពីកើតហេតុបាទតាមរបាយការណ៍របស់សមត្ថកិច្ចបានចុះទៅពិនិត្យនិងធ្វើកសោវិច័យរួចរាល់នៅវេលាម៉ោង6ព្រឹកថ្ងៃដដែលហើយប្រគល់សាកសពជូនទៅដល់សាច់ញាតិដឹកចេញពីការដ្ឋានសំណង់យកទៅធ្វើបុណ្យទៅតាមប្រពៃណីនៅក្នុងលំនៅឋានក្នុងភូមិព្រៃព្រីងខាងជើងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញ។